ដុំនេះនៅអូម៉ាកាសេ80ដុល្លារតែបើនៅនេះហាគឺ buffet តែ50រៀលជាងហើយតែញ៉ាំបានគ្រប់មុខអញ្ចេះហ្មងនេះអត់និយាយលេងសើចទេនិយាយមែនតើណាសម្រាប់ណាគេចូលចិត្តហូបហូបមិនចេះឆ្អែតមិនចេះតឹងពោះទៅលូស៊ីទៅបាទបើកលែកមកឆាច់ទៅមើលហាងគេចេះគាត់ថាអូតម្លៃមើលទៅខ្ពស់ហាថ្លៃខ្លាំងហាបាទអត់ទេគឺមាន set 20រៀលជាងរហូតទៅដល់80រៀលជាងទៅតាមមុខមនុយរបស់គេបញ្ជាក់ត្រង់ហ្នឹងបន្តិចអានេះជា buffet បងប្អូនអរគ្នាគេមាន buffet អារបៀបញ៉ាំម្ហូបជប៉ុនគេមានដូចជា teppanyaki គេមានអូយមុខម្ហូបច្រើនណាស់បងប្អូនសុទ្ធតែមុខម្ហូប premium ល្អល្អហ្មងនេះបើនិយាយពីប្រភេទសាច់នេះបងប្អូនទាំងអស់គ្នាក៏ល្អល្អដែរហើយសំខាន់គេមានទាំងសាកូ Wagyu A5 ទៀតលក់លាហត់តែយមែនបាយអត់ចូលកាទៀវក៏អត់ចូលទេបានតែបកងហើយនឹងប៉ៅហឺអីចឹងណា តែ teppanyaki ហ្នឹងដូចគេបង្ហាញ show មួយអីយើងមើលអញ្ចឹងគេមានដុតភ្លើងគេមានឆាម្ហូបជាតិម្ហូបអីមើលទៅតំណងណាអ្នកទាំងអស់គ្នាអើយមិនត្រឹមតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នារសជាតិនេះក៏ឆ្ងាញ់ដែរដោយសារតែម្ហូបកន្លែងគាត់ហ្នឹងគឺប្រើសាច់អីហ្នឹងគឺសុទ្ធតែស្រួលស្រួលសាច់លក្ខណៈថា premium ហ្មងណាអ្នកទាំងអស់គ្នាក្នុងមួយ set មួយ set គេហ្នឹងគឺមានមុខម្ហូបច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាចង់ញ៉ាំ sushi ចង់ញ៉ាំ sashimi ក៏បានដែរភាគច្រើននៅនេះគេមានជាម្ហូបជប៉ុនម្ហូបអឺរ៉ុបអីគឺលាយបញ្ចូលគ្នាតែម្ដងតែឥឡូវយើងកលែកទៅមើលមុខម្ហូបរបៀបជា à la carte អីផ្សេងផ្សេងៗដូច fine dining អញ្ចឹងអ្នកទាំងអស់គ្នាមុខម្ហូបគឺច្រើនខ្លាំងណាស់ឲ្យតែអ្នកទាំងអស់គ្នាមានពោះដាក់ចង់ញ៉ាំប្រហែលចានក៏ញ៉ាំទៅដូចមានបកងនៀកអីចឹងណាអ្នកទាំងអស់គ្នាសុទ្ធតែម្ហូបម្ហូបថ្លៃថ្លៃដែលក្នុងហ្នឹង set គេតម្លៃគឺសមរម្យមែនតើហ្មងក្នុងនៅម្នាក់ដូចជា50 60រៀលឬក៏មាន20រៀលជាងឡើងសម្រាប់អាហារថ្ងៃត្រង់ហើយក៏គេមាន free drink ឲ្យយើងញ៉ាំផ្សេងផ្សេងៗមានដូចជា wine sake អីផ្សេងផ្សេងៗណាអូអ្នកនរគ្នាទៅកន្លែងនេះគាត់ខំម្ដងហ្មងសម្រាប់អ្នកដែលចូលចិត្តញ៉ាំម្ហូបដែលឆ្ងាញ់ហើយធូរថ្លៃមួយខែខ្ញុំទៅនឹងអត់ក្រោម3ដងទេអ្នកនរគ្នាព្រោះអីចូលចិត្តញ៉ាំមុខម្ហូបវាមើលទៅវា premium តែតម្លៃធូរថ្លៃបែបនេះរហូតណាមានគឺមានតែនៅកន្លែងមួយទេគឺ Lucy នេះឯងទីតាំងធំទលាយងាយស្រួលចតឡានហើយសំខាន់គឺនៅក្នុងពេញយើងហ្មងបានម្លុកបឹងកងគឺនៅលើផ្លូវ352បរិយាកាសក្នុងហាងឯងមិនបាច់និយាយដូចអូនតែលំដាប់ផ្កាយអញ្ចឹងណាអ្នកនរគ្នាមើលតាមជាក់ស្ដែងទៅមានកម្មវិធីចង់ date សង្សារមកញ៉ាំអីហ្នឹងគូស្នេហ៍ពរិយាបងអូននេះហ្នឹងបាទមកនេះមកនេះអត់ខំនងទេ។